បាទអរគុណច្រើនមែនទែនចូលមកដល់ព័ត៌មានរបស់ខ្ញុំបាទជាបន្តទៀតបាទពាក់ព័ន្ធជាមួយនឹងអាវុធហាត់ខណ្ឌបង្កេងកងបាទគាត់ខ្លួនបានជន់សង្ស័យចំនួន2នាក់ដកហូតបាននៅអាវុធខ្លីចំនួន1ដាវបាទអញ្ចឹងកម្លាំងកងរាជអាវុធហាត់បាទខណ្ឌបង្កេងកងបាទបានគាត់ខ្លួននៅជន់សង្ស័យ2នាក់បាទដែលដកហូតបាននៅកំភ្លើងខ្លីចំនួន1ដាវបាទក្រោយពេលធ្វើសកម្មភាពបាទឆក់បាទកាបូបពីនារីរងគ្រោះបាទមិនបានសម្រេចបាទហេតុការណ៍នេះគឺកើតឡើងនៅវេលាម៉ោង4ទៀបភ្លឺឈានចូលថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2020នៅតាមបណ្ដោយផ្លូវបាទ163បាទសង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទជនរងគ្រោះមានឈ្មោះបាទលីណាបាទអាយុ35ឆ្នាំបាទបានរៀនបាទជាស្រ័យបានរៀបរាប់ឲ្យដឹងបាទមុនពេលកើតហេតុហ្នឹងគឺជនរងគ្រោះបានអង្គុយញ៉ាំបបរនៅក្បែរកន្លែងកើតហេតុស្រាប់តែលេចមុខនៅជនសង្ស័យចំនួន2នាក់ជិះម៉ូតូមកលីតបាទអញ្ចឹងគឺពណ៌សស្លាកលេខបាទភ្នំពេញ 1HH បាទ 36 85បាទអញ្ចឹងបានធ្វើសកម្មភាពចូលមកឆក់កាបូបស្ពាយនិងទូរស័ព្ទមួយគ្រឿងដែលជន់ក្នុងគ្រោះកំពុងតែអង្គុយបាទបាទអង្គុយចុចទូរស័ព្ទហ្នឹងបាទហើយជន់សរសៃក៏រត់ឡើងម៉ូតូមិនទាន់បាទត្រូវបាននារីជន់ក្នុងគ្រោះបាទស្រែកឆោឡោឡើងផ្អើលបងប្អូនប្រជាពលរដ្ឋទាញយកម៉ូតូដួលបាទដួលហើយក្របួចចាប់ជាប់ទាំង2នាក់តែម្ដងបាទធ្វើឲ្យជន់សរសៃបាទជ្រុះកំភ្លើងពីចង្កេះបាទទៅប្រជាពលរដ្ឋហ្នឹងបាទក្របួចវាយបាទទក់សាច់បាទហើយក៏រៀបការជូនទៅកាន់សមត្ថកិច្ចតែម្ដងបាទក្រោយពេលកើតហេតុជនរងគ្រោះទាំង2នាក់បាទត្រូវបានកម្លាំងកងរាជអាវុធហត្ថបាទខណ្ឌបឹងកេងកងនាំខ្លួនយកទៅស្នាក់ការដើម្បីធ្វើការសាកសួរបន្តទៅតាមនីតិវិធីច្បាប់តែម្ដងបាទអញ្ចឹងឃើញហើយបាទមានកំភ្លើងបាទតែមិនតងបានបាញ់ទេបាទបាទថារត់ឡើងម៉ូតូទៅត្រូវបានបងប្អូនប្រជាពលរដ្ឋយើងចាប់បានក៏បួចជាប់បាទដាក់ទូសាយទូសាយទៅជ្រុះកំភ្លើងមកក៏អត់បានបាទអញ្ចឹងគឺនេះហើយដែលជាករណីបាទឆក់កាបូបបាទពីនារីជនរងគ្រោះម្នាក់ហើយមិនបានសម្រេចទេណាបាទព្យាយាមរត់ឡើងរជនវិញដើម្បីរត់គេចខ្លួនក៏ត្រូវបានប្រជាពលរដ្ឋរបស់យើងក៏ចាប់ខ្លួនបានទាំង2នាក់តែម្ដងបាទបាទអញ្ចឹងជាមួយនឹងជនសង្ស័យគឺហើយទូសាច់ណាបាទដេកឌូបាទនៅនឹងកន្លែងកាត់ហេតុអញ្ចឹងគឺករណីឆក់បាទអញ្ចឹងបងប្អូនជាពលរដ្ឋយើងគឺគាត់បាទគឺមិនចូលចិត្តទេជាមួយនឹងចៅណាថាចៅឆក់ចៅផ្លន់ហ្នឹងបាទអញ្ចឹងកាលណាដែលចាប់បានហ្នឹងគឺតែងតែមានការស្វាគមន៍បាទម្នាក់ដៃអ្នកមួយជើងអញ្ចឹងទៅជាការបញ្ចេញកំហឹងបាទពួកគាត់ដែលគាត់បាទដេកក៏មិនសុខបាទឈរក៏មិនសុខណាមានភ័យខ្លាចជាមួយនឹងជនសាស្ត្រអស់ហ្នឹងបាទមិនដឹងថាទោះបុគ្គលហ្នឹងគឺយ៉ាងណាទេបាទអញ្ចឹងយើងដឹងគឺដោយសារតែបញ្ហាចោលឆក់ឆាលួចហ្នឹងគឺបងប្អូនរបស់យើងគឺគាត់តែងតែមានការប្រយ័ត្នបាទអញ្ចឹងគឺគាត់តែងតែមានការភ័យខ្លាចណាបាទភ័យខ្លាចជាប់ជានិច្ចបែបផងជាមួយនឹងខ្លាចបាត់បង់ទ្រព្យសម្បត្តិរបស់គាត់អញ្ចឹងកាលណាចាប់បានគឺគាត់តែងតែមានការស្វាគមន៍ប៉ុន្តែបាទទោះជាយ៉ាងណាក៏ដោយក៏យើងបាទសំណងព័ត៌មានរបស់អ្នកនេះគឺយើងកុំយើងកុំមានការវាយទៅលើជនសាយទាំងអស់ហ្នឹងព្រោះវាអាចបង្កបាទជាបញ្ហាមកដល់ខ្លួនវិញហើយបានផងដែរណាបាទ